ជំរាបសួរបងប្អូនទាំងអស់គ្នាហ្នឹងឯងនេះសូមនិយាយអំពីការចុះឈ្មោះប្រឡង topic នៅកូរ៉េសម្រាប់បងប្អូនដែលចង់ប្រឡងដើម្បីយកទៅដូវីសា E7 ឬក៏បងប្អូនដែលចង់ប្រឡងយកសញ្ញាបត្រភាសាកូរ៉េ topic ហើយដូវី topic ទៅរៀនសាវ៉េដើម្បីបានកម្រិត3ណាអញ្ចឹងការចុះឈ្មោះប្រឡងនេះមាននៅថ្ងៃទី3ស្អែកហ្នឹងទាំងអស់គ្នាថ្ងៃទី3ខែ9ចុះឈ្មោះតំបន់សូអ៊ូលខាងវ៉នខ្យងណាំខ្យងបុកឆនណាំឆនបុកជេជូជុងណាំនិងជុងបុកបងប្អូនអាចមើលអសននៅលើនេះបានសម្រាប់ថ្ងៃស្អែកថ្ងៃ9ណាថ្ងៃ9ថ្ងៃ3ខែ9សុំទោសថ្ងៃ3ខែ9នេះគឺចុះឈ្មោះនៅសូអ៊ូលកាំងវ៉នខ្យងណាំខ្យងបុកឆនណាំឆនបុកជេជូជុងណាំនិងជុងបុកយើងតំបន់ទាំងអស់ហ្នឹងគឺចុះនៅថ្ងៃ3ស្អែកហ្នឹងសម្រាប់តំបន់ខ្យងគីដូអ៊ីនឆុនថេជុនថេគូខ្វាងជូពូសាន់និងអ៊ុលសាន់អានឹងគឺចុះនៅថ្ងៃទី4តើដល់នេះចុះនៅថ្ងៃទី4ហើយចំពោះថ្ងៃទី5ដល់ថ្ងៃទី9អានឹងគឺគេបើកចុះទូទាំងប្រទេសតែម្ដងទូទាំងប្រទេសអញ្ចឹងតំបន់ណាដែលមានកន្លែងទេយើងអាចចុះបានអញ្ចឹងណាថ្ងៃនេះអញ្ចឹងសម្រាប់បងប្អូនដែលមានអំណងប្រឡង topic ព្រោះបងប្អូនខ្លះគាត់អត់មានពេលទៅរៀនសាវិទ្យាប្រវត្តិទេអញ្ចឹងគាត់ចង់ទៅប្រឡងយកសញ្ញាបត្រដើម្បីយកមកដាក់ដូវវីសាតែម្ដងហើយក្នុង topic នេះវាមាន2វាមាន topic 1ធំនិង topic 2ធំបងប្អូននេះអញ្ចឹង topic 1ធំប្រឡងកម្រិត1កម្រិត2អញ្ចឹងបើសិនជាបងប្អូនប្រឡងបានកម្រិត2គឺអាចយកពិន្ទុមកដាក់ដូវវីសាបានហើយបាន50ពិន្ទុសម្រាប់ពិន្ទុបូកដូវវីសាអញ្ចឹងដើម្បីឲ្យងាយស្រួលបងប្អូនអាចរៀន topic បានរៀន topic យើងរៀនតែវិញ្ញាសាស្ត្រវិញ្ញាសាអានរបៀបដោះស្រាយវិញ្ញាសានិងវេយ្យាករណ៍សំខាន់មួយចំនួនគឺអាចទៅប្រឡងបានហើយព្រោះក្នុងសភើវិញ្ញាសាស្ត្រហ្នឹងយើងរៀនសាប់ប្រឡងឯងទៅហើយបងប្អូនអ្នកខ្សោយវេយ្យាករណ៍អាចយកសភើពាក្យនៅវេយ្យាករណ៍នេះបានដែលខ្ញុំមានបញ្យលជាភាសាខ្មែរបកប្រែជា color ជូនអញ្ចឹងបងប្អូនមើលនិយមន័យរបៀបប្រើប្រាស់អមនៅសន្ទនាឧទាហរណ៍ខាងក្រោមបន្តមកយល់វេយ្យាករណ៍ច្រើននិយាយដោះស្រាយវិញ្ញាសា topic នឹងផងដែរតើទាំងនេះហើយសម្រាប់បងប្អូនដែលមានដំណងចង់ប្រឡងប៉ុន្តែអត់ចេះបង្កើត ID ឬក៏អត់ចេះចុះឈ្មោះអីអាខាងខ្ញុំក៏មានបម្រើសេវាកម្មបង្កើត ID ជូនចុះឈ្មោះប្រឡងជូនផងដែរសម្រាប់បងប្អូនដែលចង់ប្រឡងណាហើយមួយទៀតការប្រឡងនេះគឺប្រឡងអាទិត្យអស់នេះអញ្ចឹងប្រឡងថ្ងៃទី10ខែ11វាត្រូវនឹងអាទិត្យអញ្ចឹងវាងាយស្រួលសម្រាប់បងប្អូនទាំងឧស្សាហកម្មកសិកម្មយើងអាចសុំតកែទៅប្រឡងងាយស្រួលហើយប្រឡងហើយបានសញ្ញាបត្រយើងយកមកប្រើតែម្ដងយើងមកចាំត្រេនដូចសាវេគាត់ថាសញ្ញាបត្រ topic 2នេះ topic នេះវាមានតែសពលវា12ឆ្នាំទេតោះដល់នេះហើយវីដេអូនេះខ្ញុំបញ្យល់ច្រើនដងឲ្យពី topic និង survey topic និង survey យកមកដូវវីសាបាននេះគ្រាន់ថា survey ជីវៈរៀនមេរៀនយើងប្រឡងបានកម្រិត3យកមកដូវវីសាបានបន្ទាប់មកយើងត្រូវទៅរៀនមួយក្រសួងដើម្បីយកសញ្ញាបត្រហ្នឹងប្រើបានរហូតអញ្ចឹងណាប៉ុន្តែចំពោះ topic វិញយើងគ្រាន់តែរៀននៅផ្ទះរៀនវិញ្ញាសាស្ត្រវិញ្ញាសាអានរៀនពាក្យវេយ្យាករណ៍មួយចំនួនហើយយើងដាក់ពាក្យប្រឡងតែម្ដងដាក់ពាក្យប្រឡងហើយគឺយើងអាចយកសញ្ញាបត្រនោះមកប្រើដោយមកចាំតរៀនបន្ថែមទៀតទេចាំដល់ពេលដាច់សុពលភាពនៃវិញ្ញាបនបត្រហ្នឹងយើងធ្វើប្រឡងម្ដងទៀតទៅបាទហ្នឹងហើយការទិញពាក្យនេះ topic 1ធំប្រឡងកម្រិត1កម្រិត2អញ្ចឹងបងប្អូនត្រូវចំណាយ40,000 won សម្រាប់ការទិញពាក្យក្រសួងហើយនឹងស្វាខាងខ្ញុំហើយបើបងប្អូនចង់ប្រឡង topic 2ធំអាហ្នឹងគេប្រឡងកម្រិត3 4 5 6តើអ្នកនេះហើយថ្លៃទិញពាក្យដូចជា 55,000 សម្រាប់ topic 1ធំណាអឺ2ធំតើអ្នកនេះអញ្ចឹងវីដេអូនេះខ្ញុំគាត់អាចចង់ធ្វើបង្ហាញអំពីការចុះឈ្មោះប្រឡង topic អញ្ចឹងបើបងប្អូនដែលមានដំណងចង់ប្រឡងចង់បង្កើត ID ឬក៏ចង់ឲ្យខ្ញុំចុះឈ្មោះជូនបងប្អូនអាច channel page បានដោយសារគេចុះឈ្មោះថ្ងៃស្អែកហើយហើយតំបន់មួយចំនួនគឺឆាប់ពេញតំបន់មួយចំនួនគឺក្រពេញដែរអញ្ចឹងយើងអាចចុះឈ្មោះបានតាមតំបន់របស់បងប្អូនត្រូវការប្រឡងហើយបើបងប្អូនត្រូវការប្រឹក្សាអាច channel page បានខាងខ្ញុំមានក្រុមគ្នាដែលប្រឹក្សាជូនអំពីទីតាំងព្រោះ
ការចុះឈ្មោះជំងឺក៏សូមគេដូរទីតាំងដែរអញ្ចឹងណាបងនេះអញ្ចឹងតោះយើងឆែកមើលហើយបើបងប្អូនចង់ចុះឈ្មោះអាចឆានមកមាន ID ក៏បានអត់មានក៏បានខាងខ្ញុំបង្ហាត់ជូនគាត់ថាខ្ញុំបញ្ជាក់ម្ដងមកទៀតខាងខ្ញុំគិតសេវាផ្សេងអីអញ្ចឹងណាបើបងប្អូនគិតថាអត់ចង់ចំណាយសេវាបងប្អូនអាចតាក់ទងខាងអ្នកគ្រូដែលគាត់ខាងក្រសួងកំពីប្រកលខឬក៏ខាងបងប្អូនដែលគាត់ផុសនៅក្នុង Facebook ដូចសារឃើញមានច្រើនបងប្អូនឥឡូវគាត់ខ្លះគាត់ជួយដែរគាត់ជួយបង្កើត ID ជួយចុះឈ្មោះទៅថ្លៃទេអញ្ចឹងណាតែបើបងប្អូនចង់ឲ្យខាងខ្ញុំទៅចំជូនអាហ្នឹងបងប្អូនទៅចំណាយសេវាខ្លះហើយ Channel Page ខាងខ្ញុំនឹងទៅចំជូនមួយទៀតខាងខ្ញុំមានសភើវិទ្យករនេះក៏ដូចជាមានវីដេអូវិញ្ញាសា Topic ដែលបីបងប្អូនរៀនត្រៀមប្រឡងអញ្ចឹងយើងមើលជាវីដេអូនៅលំហាត់វិញ្ញាសាស្ត្រវិញ្ញាសាអានរបៀបដោះស្រាយវិញ្ញាសាហ្នឹងវិជ្ជាករសំខាន់សំខាន់មួយទៀតបើសិនជាបងប្អូនដែលត្រូវការសភើវិញ្ញាសាស្ថាបត្យកម្មប្រូក្រាមដែលយកទៅធ្វើជាមុនសម្រាប់បងត្រៀមប្រឡងសាវេទក្នុងប្រូក្រាមអាចឆានលុបបានប៉ុណ្ណេះខ្ញុំមានទាំងវគ្គសិក្សាសាវេទក្នុងប្រូក្រាមរបស់ក្រសួងមានសភៅក៏ដូចជាថាពេញទាំងដែរតើដល់គ្នាអូខេអញ្ចឹងវីដេអូថ្ងៃនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលចង់សិក្សាចង់ចូលឈ្មោះប្រឡងអាចឆានលុបបានអរគុណជំរាបលា